សោកច្រិតនៅម្នាក់ឯងប្រសាជិងទ្រមនឹងទំអ្នកតំណងដែលមិនត្រឹមត្រូវការយកដៃគូខុសគឺជារឿងដ៏ហត់នឿយបំផុតតែអ្នកធ្លាប់ខិតខំធ្វើឲ្យទំអ្នកតំណងប្រសាឡើងទាំងដែលអ្នកដឹងថាវាមិនអាចទៅរួចដែរឬទេមនុស្សជាច្រើនប្រងប្រែងដើម្បីវាទោះបីជាពួកគេដឹងថាទំអ្នកតំណងនោះនឹងមិនបានយូរក៏ដោយប៉ុន្តែអ្នកមិនអាចរើសសាទុកនៅអ្វីដែលមិនមាន nilai សម្រាប់អ្នកបានទេមនុស្សខ្លះសោកចិត្តច្រើរនៅជាមួយនឹងមនុស្សម្នាក់ឲ្យសោកសៅអស់មួយជីវិតនោះវាបណ្តាលមកពីភាពភ័យខ្លាចរបស់ពួកគេ ពួកគេខ្លាចការរស់នៅម្នាក់ឯងហើយមានអ្នកខ្លះទៀតជ្រឺរើដោយការត្រមរស់នៅជាមួយគ្នានឹងមានតែការឆ្លួទស្ទើរតែរាល់ថ្ងៃពួកគេគិតថាគេអាចធ្វើឲ្យទំនាក់ទំនងរបស់ពួកគេប្រសើរឡើងជាមួយនឹងការឆ្លួកគ្នាប៉ុន្តែជាការប៉ັດពួកគេមិនអាចធ្វើបាននោះទេនៅពេលពេលវេលាចាស់តែកង្វល់ផត់ទៅពួកគេនឹងដឹងថាពួកគេមិនមានអនាគតជាមួយនឹងមនុស្សម្នាក់នោះទេទំនាក់ទំនងបែបនេះមិនអាចបង្ហាញពីសុភមង្គលរបស់អ្នកទេមែនមែនមនុស្សដែលមានទំនាក់ទំនងស្នេហាទាំងអស់ស្តែតែសបៃរីករាយនោះទេ មេមនុษย์ជាច្រានមានទំនិញទំនង់ស្នេហាជាមួយគ្នាប៉ុន្តែពួកគេមានอาการៈ plet ទឹកចិត្តមានអារម្មណ៍ថាទៅទេស្អាតនឹងមិនមានអ្វីដែលគួរឲ្យពេញឡើយមនុស្សយើងម្នាក់ៗគួរតែរីករាយនៅក្នុងពេលមានទំនិញទំនង់ស្នេហាប៉ុន្តែមិនមែនទាំងអស់នោះទេអ្នកมันគួរយករឿងនេះច្របាច់បញ្ចូលគ្នានោះទេប្រសិនបើអ្នកមានទំនិញទំនង់ស្នេហាវាមិនមែនមានន័យថាអ្នកត្រូវតែពិបាកចិត្តនោះទេដូចនេះផងដែរការមានស្នេហាមិនមែនមានន័យថាជារឿងសបាយចិត្តទាំងអស់នោះឡើយប្រហែលជាការនៅលียวគឺជារឿងដែលល្អប្រសើរជាង អ្នកត្រូវយល់ថាអ្នកត្រូវបន្តស្វែងរកសុភមង្គលរបស់អ្នកប្រសិនបើដៃគូរបស់អ្នកបដាឲ្យនៅភាពទុកព្រួយច្រើនជាងអ្នកគួរតែរសនៅម្នាក់ឯងល្អជាងអ្នកអាចបង្កើតក្តីសុខដោយខ្លួនឯងនិងព្យាយាមស្វែងរកសុភមង្គលដោយខ្លួនឯងណាស់ចូលមនុស្សខុសនិងធ្វើឲ្យជីវិតអ្នកកាន់តែលំបាកអ្នកត្រូវបំពេញដោយខ្លួនឯងនោះឲ្យជារបៀបដែលធ្វើឲ្យអ្នកសบายចិត្តចូលចាំថាសុភមង្គលរបស់អ្នកតាំងតែមកមុនរាល់តំណែងទាំងអស់គឺវាមិនងាយស្រួលនោះទេប៉ុន្តែអ្នកមិនគួរគិតថាវាគ្រាន់តែជាការលំបាកពី 3ឬ2 3ខែឬ2 3ឆ្នាំនោះទេអ្នកក៏មិនត្រូវធ្វើពុតជាសបាយនោះដែរយើងទាំងអស់គ្នាសមនឹងទទួលបានភាពរីករាយការស្រឡាញ់រកអាណនិងការសោះសាពុតប្រាកតប្រសិនបើទៅអ្នកទំនង់កាត់ឡើងនៅពេលអ្នកមិនមានអារម្មណ៍ល្អទេវាត្រូវបានបែកបាក់ហើយការនៅលียวនឹងជួយឲ្យអ្នកស្វែងរកខ្លួនឯងនិងអ្វីដែលអ្នកត្រូវការនៅពេលមនុស្សនៅម្នាក់ឯងគេនឹងកាត់តែពីខ្លួនឯងច្រើនយើងអាចនឹងដឹងថាយើងជានរណានិងអ្វីដែលយើងចង់បាននៅក្នុងអំឡុងពេលនេះនៅពេលនោះអ្នកនឹងឃើញអ្វីដែលធ្វើឲ្យអ្នកសបាយចិត្តហើយអ្នក អាយបង្ការសុភ័ក្រមង្គលដោយខ្លួនឯងប្រសិនបើអ្នកត្រូវការទៅវេលាដើម្បីស្វែងរកសុភ័ក្រមង្គលសូមចំណាយពេលរបស់អ្នកនោះហើយជិះរបៀបដែលអ្នកនឹងខ្ល้ายជាមនុស្សឯករាជ្យនិងផ្ដាល់អ្វីៗឲ្យខ្លួនឯងបានអ្នកត្រូវដឹងថាយើងជាអ្នកបង្ការសុភ័ក្រមង្គលសម្រាប់ខ្លួនឯង